要救你看，喂喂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 ជំរាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាទាំងនៅក្នុងស្រុកនៅក្រៅស្រុកចា៎ថ្ងៃនេះនាងខ្ញុំសូមបង្ហាញនៃទិដ្ឋភាពខ្លះខ្លះជុំវិញនៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងខេត្តខេត្តស្ទឹងត្រែងតែម្ដងចា៎នេះគឺជារូបភាពដែលខ្មោចចូលចា៎ខ្មោចចូលចា៎ថ្ងៃការពេលកន្លងមកនេះគឺខ្ញុំបានបង្ហាញពីទិដ្ឋភាពការខ្មោចចូលម្ដងដោយតាហើយចំពោះសាសនាចាហើយក្មេងស្រីនេះគឺជាសិស្សសាលារៀនណាបងប្អូនពុកម៉ែចាដែលត្រូវខ្មោចចូលសន្ធឹកហើយគាត់អត់មានដឹងខ្លួនអីគេគេចាប់រហូតដល់2 3នាក់ចាហើយឥឡូវគេយកគាត់ហ្នឹងមកស្រុកភ្លុំនៅវត្តចានៅវត្តហើយទីទស្សនភាពខ្មោចចូលចាភាសាពីមុនខ្ញុំបានបង្ហាញថាមានសាលារៀនមួយនៅអនុវិទ្យាល័យស្រុកថ្លារវត្តគឺបានកសាងនៅលើភាសាទៅក៏នៅលើគេអញ្ចឹងណាចាអញ្ចឹងគឺមានទីខាងព្រៃភាសាហ្នឹងគឺខាងខ្មោចអញ្ចឹងគឺបានជួយសង្ឃឹមធ្វើបាបដល់សិស្សានុសិស្សរាល់ពេលចាក្នុងមួយសប្តាហ៍គឺកាត់ទៅ2 3ដងចាហើយម្សាពីមុនខ្ញុំបានបញ្ជាក់ថាខ្មោចហ្នឹងដែលចូលមកគឺសួរនាំហ្នឹងគឺថានៅកន្លែងហ្នឹងគឺចង់បានមនុស្សស្រីក្រមុំហ្នឹងគឺចំនួន3នាក់ហើយមនុស្សប្រុសម្នាក់ហ្នឹងតាមការបញ្ជាក់2នាក់ដែលគាត់ចូលគាត់លើកឡើងនិយាយអញ្ចឹងណាបងប្អូនពុកម៉ែចាតែរឿងរ៉ាវនេះវាទៅជាយ៉ាងណាទៅទៀតចាហើយរឿងរ៉ាវនេះក៏ពងតរបីក្រៅក៏ក្រើកនៅក្នុងស្រុកថារាបរវត្តតែម្ដងបងប្អូនចារហូតដល់អាណាព្យាបាលហ្នឹងមិនចង់ឲ្យកូនទៅរៀនទេព្រោះកូនទៅរៀនតែងតែកើតបញ្ហានឹងជាញឹកញាប់ចាហើយខ្មោចចូលមិនចូលតែម្នាក់ទេចាចូលពីមួយទៅមួយពីមួយទៅមួយរហូតចាក៏ក្រើកតែម្ដងរបីឥឡូវក៏ពងផ្ទុះមែនតែនហើយបងប្អូនពុកម៉ែចានេះអ្វីដែលគេបង្ក្រាបគាត់តែលើគាត់នៅស្ងៀមឯរូបភាពនេះណាចាចាហើយជឿមិនជឿជារឿងសិតរបស់បងប្អូនពុកម៉ែប៉ុន្តែអ្វីដែលជំនឿនេះគឺវាកើតឡើងពិតមែនចាអញ្ចឹងបងប្អូនទៅទស្សនាទាំងអស់គ្នាអ្វីដែលមើលឃើញជាលក្ខតាខ្ញុំនិយាយនេះជាការប៉ិតឬមួយជាការប្រឌិតប៉ុន្តែអ្វីនេះមានបងប្អូនខ្លះគាត់ជឿមានបងប្អូនខ្លះមួយចំនួនគាត់មិនជឿទេប៉ុន្តែតើតែជួបខ្លួនឯងបានដឹងថាវាជារឿងប៉ិតឬមួយក៏រឿងប្រឌិតប៉ុន្តែនេះក៏ជារឿងប៉ិតណាបងប្អូនពុកម៉ែព្រោះស្ថិតនៅក្នុងស្រុកតាឡាបរវត្តតែម្ដងនៅក្នុងខេត្តស្ទឹងត្រែងចាចាហើយនេះគឺជារូបភាពដែរដែលមានដាបៃដាក៏ដូចជាអាណាព្យាបាលក៏យកកូនទៅព្យាបាលជាមួយគ្រូមុនអាគមដើម្បីទៅជួយសរសះកូនចាព្រោះកូនអ្នកចាំមក2 3នាក់អត់តាន់ទេនេះគឺជារូបភាពទឹកភាពសាសនារៀនតែម្ដងមកបងប្អូនមកកាច្រើនពេកក្នុងមួយសប្តាហ៍កាត់ទៅ2ដងទៅ3ដងរហូតដល់ថ្ងៃខែវាជាប់គ្នាទៀតចាហើយកាតាម្នាក់ទេកាពី3នាក់ចាបងប្អូនពុកម៉ែចូលមកសំឡប់ឆឹងតែម្ដងបាត់មាត់បាត់កបាត់សំឡេងទាំងអស់ប្រាប់មកឲ្យមកមកក៏ស្រែកទៅណាណាអត់មានដឹងខ្លួនអីទេសោះចានេះគឺគ្រូស្ដោះផ្លុំដើម្បីសួរបញ្ជាក់នៃការចូលនឹងថាពីណាគេឲ្យប្រើមកចូលរួមចូលធ្វើបាបសាសានុសិស្សពួកគ្រាកន្លងមកនោះរហូតដល់ឥឡូវនេះកាលពីមុនមិនដែលមានទស្សនភាពបែបនេះទេតែថ្មីៗនេះគឺកើតឡើងជាញឹកញាប់សូម្បីតែលោកគ្រូអ្នកគ្រូ
ក៏មានការព្រួយបារម្ភជាខ្លាំងផងដែរចាអាណាព្យាបាលចាក៏គាត់ព្រួយបារម្ភកូនរបស់គាត់ក៏មិនចង់ឲ្យកូនទៅសាលារៀននៅសាលាអនុវិទ្យាល័យស្រុកថាឡាបរិវត្តទេចាក៏ភ័យព្រួយចនិចចាហើយជាពិសេសលោកគ្រូអ្នកគ្រូគាត់បានដែលផ្ដាំទៅដល់អាណាព្យាបាលថាបើសះស្អុយឬមួយក៏មិនចាំថ្ងៃពេញបរមីឬមួយក៏ថ្ងៃខែដាច់ឬមួយក៏ទោះពេលខ្លះមិនសូវស្រួលខ្លួននៅក្នុងមុំមិនបាច់ឲ្យកូនមកសាលារៀនទេចានេះគឺតាមបញ្ជាក់របស់លោកគ្រូបានបញ្ជាក់ថាពួកគាត់ព្រួយបារម្ភខ្លាចខ្មោចចូលទៀតចាហើយខ្មោចចូលបងប្អូនពុកម៉ែចូលភាគច្រើនចូលតែកូនអ្នកធូធាទេចាកូនអ្នកសត់សោយមិនសូវចូលបានទេចូលតែអ្នកធូធាខ្ញុំមិនដឹងយ៉ាងណាដែរចាចូលមកហ្នឹងគឺរៀបរាប់យំយែកសោកមកខ្លួនមែនតើនៃបងប្អូនពុកម៉ែចាថាគាត់តែចូលមកគាត់មិនចង់ចូលទេប៉ុន្តែគេប្រាយចូលមកដើម្បីធ្វើបាបសាសានុសិស្សចាហើយគេចង់ស៊ីចង់អីចឹងទៅចាហើយនេះគឺជាទស្សនភាពដែលកូនសិស្សខ្មោចចូលកូនសិស្សបងប្អូនពុកម៉ែខ្មោចចូលកូនសិស្សហ្នឹងណាចឹងកូនសិស្សខ្មោចចូលមិនមែនចំនួនតែមួយទេគឺចំនួន4នាក់តែម្ដងបងប្អូនសិស្សតស្រីទេនេះបងប្អូនហើយមានគ្រូណាគ្រូថតរូបភាពទស្សនភាពដឹកតែម្ដងថាប៉ិតៗណាសាហាវមែនតែខ្មោចបងប្អូនខ្ញុំធ្លាប់តែមើលរឿងកុនតែនេះមិនរឿងកុននេះបងប្អូនពុកម៉ែគឺរឿងប៉ិតតែម្ដងដែលថិតនៅក្នុងស្រុកថាវ៉ាបរិវត្តចានេះខ្មោចចាក៏ចូលមកក៏ដឹងខ្លួនទេវិញ្ញាណរបស់គាត់គឺខ្មោចគ្របដណ្ដប់តែម្ដងចាគឺខ្មោចនេះដែលចូលគឺគេខ្មោចតែហាងតែម្ដងណាបងប្អូនពុកម៉ែតែខ្មោចអាណាថាខ្មោចតែចង់ក៏នោះក៏ខ្មោចលូទឹកចាហើយថ្មីថ្មីកន្លងមកនេះគឺមានខ្មោចលូទឹកលើស្ពានសេកុងចាអស់ពីរអ្នករួចហើយប៉ុន្តែឥឡូវមានខ្មោចចូលអូនស្រីនេះយំយែកថាគាត់ហ្នឹងឯងត្រូវបានគេធ្វើបាបចាត្រូវបានគេធ្វើបាបចងប្រលឹងរបស់គាត់គឺមិនអាចទៅចាប់ជាទេធ្វើបាបគាត់វាយគាត់ធាក់គាត់ចាហើយឥឡូវប្រលឹងនឹងបានសារភាពហើយអ្នកដែលប្រើមកចាអ្នកដែលប្រើគាត់ឲ្យចូលដើរធ្វើបាបអ្នកស្រុកក៏ដូចធ្វើបាបកូនសិស្សតែម្ដងចាកូនសិស្សនេះមានអារម្មណ៍ថាខឹងណាស់ចង្អល់ទៅមុខចាមុខគ្រូចាមុខគ្រូមិនមុខគ្រូឯងមុខបងស្រីម្នាក់នេះចាបងស្រីម្នាក់នេះតែគាត់ថាបងស្រីម្នាក់នេះគាត់ចេះអំពើចេះអីចឹងណាចាដែលធ្វើបាបគាត់ចាធ្វើបាបគាត់តែនេះគឺតាមអ្វីដែលកូនសិស្សគាត់និយាយចេះឲ្យគ្រូឲ្យសិស្សនាំសិស្សទៅទៅតបតែម្ដងចាទៅប្រតិកម្មជាមួយលោកគ្រូនេះអាចជាមួយគ្រូស្រីនេះចាចាកូនសិស្សនេះកូនសិស្សដែលខ្មោចចូលបងប្អូនមានរូបភាពកូនសិស្សខ្មោចចូលទៅបោចសក់ចាទៅបោចសក់បងស្រីនៅខាងនេះលោកគ្រូក៏ថាទស្សនវិជ្ជាហើយក៏មិនដឹងថាអស់ស្រ័យយ៉ាងណាឬមួយមិនទេចាជាមួយនឹងខ្មោចព្រីនេះទេព្រោះខ្មោចព្រីនេះក៏ថាពីមុនគាត់បាននិយាយកុហកប្រាប់អាណាព្យាបាលប្រាប់លោកគ្រូអ្នកគ្រូថាគាត់ចង់ស៊ីនេះស៊ីនោះធ្វើនេះធ្វើនោះអញ្ចឹងណាប៉ុន្តែជាស្រ័យមែនទេក៏ថាគាត់មិនហ៊ាននិយាយព្រោះបើគាត់និយាយត្រង់ទៅខ្លាចគ្រូដែលចងហ្នឹងព្រលឹងហ្នឹងគឺធ្វើបាបគាត់ទេអញ្ចឹងគាត់កុហកតែឥឡូវគាត់ប្រាប់ជាក់ស្ដែងឲ្យបងប្អូនពុកម៉ែដោយសារអីគេដោយសារអាណាព្យាបាលនៅថ្ងៃទី16នេះមានការប្រឡងដល់សិស្សសានុសិស្សអនុវិទ្យាល័យព្រះគោចាអញ្ចឹងគេឲ្យអាណាព្យាបាលមកមើលកូនមកមើលកូនខ្លួនឯងថាខ្លាចថ្ងៃប្រឡងហ្នឹងឲ្យមានខ្មោចចូលទៀត
ចាមានខ្មោចចូលទីក៏អាណាព្យាបាលមកក៏បានបែបនទៅដល់ប្រសាទប្រកោប្រកែយើងណានៅតែស្ថិតនៅក្នុងស្រុកថាឡាបរវត្តតែម្ដងដែលមានរទ្ធីដល់ខាងពូកែចាដែលពជាប្រទូទៅតែងតែបន់ស្រន់ទៅដល់ព្រះគោក៏ដូចជាព្រះកាសនៅក្នុងប្រសាទថាឡាបរវត្តនេះឯងហើយរកឃើញអ្នកដែលចូលរូបមួយក៏អ្នកដែលធ្វើអំពើទៅលើកូនស្រីរបស់គាត់តែមកសះសាលាហ្នឹងឯងមកធ្វើបាបមកអីចឹងណាមកគ្រប់សង្កត់អីចឹងទៅដូចវិញ្ញាណហ្នឹងខ្មោចហ្នឹងអញ្ចឹងឲ្យទៅបើកផ្លូវឲ្យទៅជួយរកឃើញណានឹងបែបបត់នៃចឹងណាចាថ្វាយនេះថ្វាយនោះអីចឹងទៅចាពេលនោះដែរពេលកំពុងតែប្រឡងហ្នឹងក៏បានខ្មោចចូលប៉ុន្មានណាបងប្អូនចូលប៉ុន្មានចូលដល់សះចំនួន4នាក់សះស្រីក៏មកតវ៉ាជាមួយគ្រូហ្នឹងចាដេញធ្វើបាបគាត់ហ្នឹងឯងចាគ្រូពាក្យអសរនេះដែរធ្វើបាបគាត់ចង់ដូចវិញ្ញាណខណ្ឌខ្មោចហ្នឹងឯងមិនឲ្យទៅចាប់ជាតិចាបងប្អូនគឺខឹងខ្លាំងមែនទែនតែម្ដងឥឡូវហ្នឹងមិនដឹងជាដោះស្រាយយ៉ាងណាទេចំពោះលោកគ្រូអ្នកគ្រូចាក៏បានតែមានទស្សនៈមួយថតតែប៉ុណ្្នឹងឯងហើយអានេះគឺចិត្តភាពរបស់ខ្មោចចូលតែសោះនេះកុំតវ៉ាជាមួយចាតមកជាមួយគ្រូនេះចាគិតពីអសរនេះឯងចាចាថាគាត់ហ្នឹងធ្វើបាបដល់គ្រូយ៉ាងខាងខ្មោចតែមិនឲ្យទៅចាប់ជាតិដល់ធ្វើបាបគេធ្វើឯងចឹងទៅចាហើយខ្ញុំហ្នឹងបើគិតទៅឮតែមិនដែលឃើញបើយើងនិយាយថាមិនដែលឃើញគេចងខ្មោចចងអីណាណីណាបញ្ជាខ្មោចបោកឡានបោកអីទេណាអត់គ្រប់ឮបាត់ជាស្ដាយអត់ដឹងអត់ដឹងថាវាមានអាគមបារមីដល់ខាងពូកែអញ្ចឹងអាចចងខ្មោចចងអីឲ្យប្រើដាវជាធ្វើបាបគេអត់ដឹងឥឡូវទុំឃើញបងប្អូនពុកម៉ែទុំឃើញថាវាមានប៉ាត់មែនតែម្ដងចាខ្ញុំក៏ថាយើងធ្លាប់តែមើលតួកុនមើលរឿងមើលអីយ៉ាងណាគេបជាខ្មោចបជាអីចឹងទៅតែនេះឥឡូវខ្ញុំឃើញជាស្ដែងតែម្ដងហើយបងប្អូនពុកម៉ែដែលស្ថិតនៅក្នុងស្រុកថារាប្រវត្តិខេត្តស្ទឹងត្រែងចំពោះសាសានុសិស្សទាំង4នាក់នេះចាតែត្រូវខ្មោចសន្ធិដ្ឋចាសន្ធិដ្ឋគ្រប់គ្រងវិញគ្រប់គ្រងវិញ្ញាណខ្លួនឯងណាមានខ្មោចគ្រប់គ្រងហ្នឹងនិយាយស្ដីគឺអត់ដឹងនិយាយទៅតាមខ្មោចតែប៉ុណ្ណោះឯងចាហ្នឹងហើយចាសូមអរគុណបងប្អូនពុកម៉ែច្រើនទាំងនៅក្នុងស្រុកនិងនៅក្រៅស្រុកដែលបានតាមដានរកព័ត៌មានភូមិខ្មែរ TV ចារកកំហុសខុសឆ្គងត្រង់កន្លែងណាក៏សូមមេត្តាខន្តីអភ័យទោសពីនាងខ្ញុំពីចម្ងាយចានេះគ្រាន់ជាព័ត៌មានដែលខ្ញុំចែករំលែកករណីជាក់ស្ដែងដែលស្ថិតនៅក្នុងខេត្តស្ទឹងត្រែងចាសូមអរគុណច្រើនសូមជម្រាបលា